យុទ្ធសាស្ត្រទី19របស់សុនសីការលុបដៃចូលរបស់មេទ័ពទើបកងទ័ពជួបនឹងបរាជ័យការបរាជ័យរបស់កងទ័ពសុនសីនិយាយថាមានកត្តាច្រើនយ៉ាងតែមានកត្តាមួយដែលមិនគួរនឹងកើតឡើងព្រោះបើកើតឡើងហើយកងទ័ពនឹងបែកបាក់ដោយសារខ្លួនឯងមុននឹងត្រូវសត្រូវមកកំទេចបន្ថែមនោះគឺការលុបដៃរបស់អ្នកដឹកនាំឬរាជសំណាក់ខុសកាលទេសៈដោយបញ្ជាកងទ័ពដោយមិនគិតដល់វិន័យកងទ័ពនិងមិនមើលស្ថានភាពទ័ពត្រូវវាលុកបញ្ជាឲ្យថយទ័ពត្រូវថយបញ្ជាឲ្យវាយលុកធ្វើឲ្យកងទ័ពច្របុកច្របល់ក្នុងសង្គ្រាមមុខចំនួនសំដៅដល់ការដែលម្ចាស់ចំនួនឬអ្នកបន្តៈតុនរួមទាំងសាច់ញាតិដែលពាក់ព័ន្ធនឹងមុខចំនួនដូចជាស្វាមីភាពរីកចម្រើននិយាកូនកូនចូលមកលុបដៃក្នុងកិច្ចការក្រុមហ៊ុនទាំងដែលមានការតែងតាំងអ្នកគ្រប់គ្រងឬអ្នកដឹកនាំឲ្យគ្រប់គ្រងក្រុមហ៊ុនរត់ហើយធ្វើឲ្យការគ្រប់គ្រងមានភាពរាំងស្ទះរហូតធ្វើឲ្យខ្វះប្រសិទ្ធភាពនិងធ្វើឲ្យមុខចំនួននោះមានអនាគតមិនជាក់លាក់ឬអាចនឹងដួលបាក់ជើងបានក្នុងការគ្រប់គ្រងមនុស្សសំដៅដល់ការដែលមានប្រធានផ្នែកឬអ្នកមានអំណាចបញ្ជាច្រើនអ្នកដែលអាចនឹងធ្វើឲ្យក្រុមហ៊ុនច្របុកច្របល់សម្រាប់ការកែបញ្ហានេះអ្នកដឹកនាំក្នុងក្រុមហ៊ុនតែងប្រើវិធីបែងចែកការងារឲ្យទទួលខុសត្រូវតាមផ្នែករួមទាំងការប្រើមនុស្សអាចត្រូវតាមសមត្ថភាពការងារច្បាស់លាស់ក្នុងឧទាហរណ៍នេះនឹងសូមលើកយកក្រុមហ៊ុន Celtral មកនិយាយជាក្រុមហ៊ុនដែលទោះជាមានសាខាច្រើនតែក៏មានការបង្កើតអ្នកដឹកនាំក្នុងផ្នែកនីមួយៗច្បាស់លាស់និងមិនយករឿងមនុស្សក្នុងគ្រឿងមកពាក់ព័ន្ធទុកឲ្យអ្នកគ្រប់គ្រងឬអ្នកដឹកនាំធ្វើតាមតួនាទីយ៉ាងម៉ឺងម៉ាត់ក្នុងការគ្រប់គ្រងការងារនិងគ្រប់គ្រងមនុស្សនៅក្នុងរដ្ឋសម្ព័ន្ធក្រុមហ៊ុនមានការសិក្សាប្រវត្តិរូបច្បាស់លាស់សូម្បីតែសមាជិកគ្រួសារដែលមានភាគហ៊ុនក្នុងក្រុមហ៊ុនក៏ត្រូវបញ្ជាក់ប្រវត្តិរូបនិងកំណត់ការងារច្បាស់លាស់ដែរគោលការណ៍សំខាន់គឺត្រូវបែងចែកតួនាទីការងារឲ្យច្បាស់លាស់ដាច់ដោយឡែកពីគ្នារវាងរឿងគ្រួសារនិងមុខចំនួនដោយ Central បែងចែកមុខចំនួនចិនជា5ក្រុមដែលប្រកលឲ្យសមាជិកគ្រួសារជាអ្នកទទួលខុសត្រូវតាមប្រភេទចំនួននីមួយៗការបែងចែកតួនាទីទទួលខុសត្រូវជាការផ្ដល់សេរីភាពក្នុងការធ្វើការដល់អ្នកគ្រប់គ្រងទៅតាមសមត្ថភាពនិងភាគហ៊ុនដែលបានបណ្ដាក់ទុនគ្មានការចាត់ដឹងរឿងរបស់គ្នាទៅវិញទៅមកតែនឹងមានការប្រជុំរួមគ្នាដើម្បីកែបញ្ហានិងអភិវឌ្ឍក្រុមឲ្យក្រុមហ៊ុនកាន់តែរីកចម្រើនឡើងហួសសម័យហើយសម្រាប់ការគ្រប់គ្រងដែលប្រើប្រព័ន្ធបែកអាកងអាម៉ាហៀធំហៀតូតការគ្រប់គ្រងប្រភេទនេះសម័យមុនអាចនឹងប្រើបានផលល្អព្រោះការប្រកួតប្រជែងតិចហើយសមាជិកក្នុងក្រុមហ៊ុនក៏តិចតែក្នុងចំនួនសម័យបច្ចេកវិទ្យាទំនើបការប្រកួតប្រជែងខ្ពស់គឺប្រជែងសុទ្ធតែមានជំនាញនិងសមត្ថភាពបើក្រុមហ៊ុនណានៅប្រកាន់ខ្ជាប់គំនិតនឹងការធ្វើការបែកបរានក្រៅពីបង្កើតភាពច្របុកច្របល់ក្នុងការគ្រប់គ្រងការធ្វើការនិងបំផ្លាញកម្លាំងចិត្តមនុស្សក្នុងក្រុមហ៊ុនហើយវ
ียไทม์เตียงบำพลังกรมหุ่นได้ใต้รบบอกขลุ่นไอได้มันดังขลุ่นผ่องได้